ចេះតែម្ដងអតិថិជនអរគ្នាមិនថាម៉ូថ្មីនឹងម៉ូចាស់អតិថិជនអរគ្នាអើយអ្នកលក់គឺនឹករលឹកមែនទេចាតែអតិថិជនអរគ្នាយកនេះមកធ្វើការចាសងជំងឺចិត្តអតិថិជនអរគ្នាដែលខាំងឡាយរយៈពេលយូរចាដាក់ជាមួយនឹងតម្លៃជាមួយនឹងគុណភាពបងបងណាដែលគាត់ស្រឡាញ់ខាងចម្លាក់ឈើស្អាតស្អាតចម្លាក់ហុងស៊ុយបងបងចាដាក់តាំងលម្អគេឋានភូមិមកគ្រឹះឬក៏កន្លែងរោស៊ីបងបងចាលើករិស័យលើកនៅហេបងបងត្រៀមទាំងអស់គ្នាអតិជនអស់គ្នាចូលមកកាន់ការឡាយរបស់បងប្អូនមួយនេះអត់ឲ្យបងបងខកចិត្តទេអតិជនអស់គ្នាទាំងអីវ៉ាន់ទាំងសាច់ឈើក៏ដូចជាតម្លៃនៅក្នុងយុគនេះដាក់ជូនបងកន្លែងមហាសែនធូបងបងត្រៀមទាំងអស់គ្នាណាបងបងអតិជនអស់គ្នាពុកម៉ែពុកមីងអស់គ្នាចាបងបងណាដែលគាត់ចូលមកកាន់ការឡាយបងប្អូននេះកុំភ្លេចជួយ share ការឡាយឲ្យបងប្អូនម្នាក់3ផង share ចូលគ្រប់ក្បាន public ក្បាន ដែរអតិថិជនអរគ្នាឲ្យបងបងពុកម៉ែពុកមីងផ្សេងផ្សេងគាត់បានខាងគាត់បានឃើញ live បងប្អូនហើយគាត់ឆ្លងខាងចម្លាក់គាត់បានឃើញបងបងអតិថិជនអរគ្នាណាចាអញ្ចឹងពុកម៉ែពុកមីងទាំងអស់គ្នាកុំភ្លេចជួយ share ផងមកចាជួយ share ចូលគ្រប់ក្បាន ជួយ share ជា public ក្បាន ហើយ like page មួយផងណាអតិថិជនអរគ្នាកុំឲ្យបាត់ page ហើយពុកម៉ែពុកមីងទាំងអស់គ្នាត្រៀមដេញថ្លៃនៅក្នុងយប់នេះបងបងតម្លៃប្រចាំជូនបងអើយតម្លៃធូរធូរជូនបងបងអតិថិជនអរគ្នាមែនទេអតិថិជនអរគ្នាអញ្ចឹងបងបងចង់ដឹងថាតម្លៃធូរជាមួយនឹងគុណភាពអីវ៉ាន់បែបម៉េចបងបងកុំភ្លេចជួយ share ហើយកុំភ្លេចមើលតាមដានការ live មួយនេះឲ្យនឹងថ្លៃទាំងអស់គ្នាអតិថិជនអរគ្នាចាបងបងអើយអូខេបងតោះឥឡូវនេះកុំឲ្យខាតពេលវេលាយូរអតិថិជនស្នប់ចិត្តស្នប់បេះដូងអ្នកទាំងលក់ទាំងអស់គ្នាបងបងចាមកធ្វើការលក់តែម្ដងអតិថិជនអរគ្នាណាចាឲ្យខាត់ពេលវេលាយូរបងតោះបងបងតអតិថិជនអរគ្នានៅខាងមុខអតិថិជនអរគ្នានេះហ៎បងណាប្រភេទមន់ហុងស៊ុយបងមន់ហុងស៊ុយបងអើយរៀងគេមកអែមស្រស់ស្អាតបងនេះកំពស់កំពោអីគឺសំរុកសំរៀងបងឈោកន្លែងទីទួខ្ពស់ទេបងចានៅខាងនេះគេចម្លាក់ជាថ្មអតិថិជនអរគ្នាចាហើយរៀងរូវមន់ជាមួយនឹងរូវមន់សេមន់អត់មានតអីបងចាសាច់ឈើចម្លាក់ជាប់ជាមួយនឹងកូលឈើម្ដងមកសាច់តែម្ដងបងចាស្រស់ស្អាតមែនទេបងបងសុំបិទរយ៉ៅឈើអស់តោះឲ្យបងហើយពណ៌ហុងស៊ុយទេបងហើយយើងបាញ់ឆ្នាំស្មូតជូនបងមកស្អាតទេបងចាហើយអតិថិជនអរគ្នាមើលពីមុខមើលពី